សួស្តីបងបងទាំងអស់គ្នាបងបងដែលចូលចិត្តស្លៀកខោប្រភេទជើងប៉ាត់ចង្កេះវែងចង្កេះខ្ពស់ស្លៀកទៅចេញរាង slim បងបងអាចមើលបានបងខោគេជាប្រភេទខោសាច់ក្រាស់សាច់ហាប់ប្រភេទខោខាងប្អូនមាន size ឲ្យបងរើសបងមាន size S size M size L XL និង 2XL ខាងប្អូនមាន20ពណ៌ឲ្យបងរើសបងបងបងធ្លាប់ពាក្យ size ណាបងបងយក size ហ្នឹងបើបងអត់ច្បាស់ size ទេបងបងប្រាប់គីឡូអ្នកលក់ខាងប្អូនរៀបចំបងតាមហ្នឹង សាច់គេជាប្រភេទសាច់ក្រែលេខ1បងបងអាចមើលសាច់គេជាតិបានបងសាច់គេហាប់ក្រាស់បែបនេះបងនៅក្នុងកាមេរ៉ាមិននៅខាងក្រៅចឹងបងសាច់គេជើងគេក៏អញ្ចឹងដែរបងជើងគេតូចប៉ាត់ដែរប៉ាត់តូចបានល្មមបងស្លៀកទៅចេញរាងយើងតូចចេញរាងយើងស្អាតពណ៌នេះពណ៌ខ្លាបងទឹមចេញទឹមចូលស្តុកថ្មីសាច់ពណ៌ខ្លាពណ៌ខ្លាខ្មៅលេខកូដ90បងស្លៀកទៅចេញរាងយើងបែបនេះបងមាន size S size M size L XL និង 2XL បងបងធ្លាប់លាក size អីបងបងយក size ហ្នឹងបើបងអត់ច្បាស់ size ទេបងប្រាប់គីឡូអ្នកលក់អ្នកលក់រៀបចំបងតាមហ្នឹង។